ូនខ្ញុំទៅប្រឹងណាអូនប្រឹងវាចង់មានវាចង់មានវាទៅរោងគេនោះវាយកលុយពីខ្ញុំ2000ទៅទៀតផ្សំទិញឡានទិញដីចំពោះគេចំពោះទៅជាមួយគេគេគ្មានស្អីសោះអូនកូនខ្ញុំប្រឹងណាវាប្រឹងវាចង់មានអូនអើយទៅទិញបានដីបានដៃកែកែនោះម្ដាយក្មេងនោះគេលក់ឲ្យអ្នកដតៃចឹងវាសវាចោលទិញទៅថ្ងៃក្រោយនឹងទិញឡានហ្នឹងទិញឡានហើយអូនឲ្យទិញដីទៀតដី9ម៉ែត្របដោយមកតណ្ដប់អូនឯងដល់ទៅពេលរត់យកឡានរត់មកពេញរត់អីចឹងទៅអូនអើយទៅដល់ផ្ទះទៅដល់ផ្ទះណាណាហើយលីបាវស្រូវក៏ទៅដែរគឺហើយដងទឹកដាក់អាងក៏ទៅដែរអូនអើយវាចង់មានដល់ទៅពេលអញ្ចឹងហើយមិនទាន់ចាត់អូនឯងថាបើទុកឡានមកដុំទៅថៃទៅថៃថាបើទៅថៃឈឺឲ្យថៃនោះឈឺឲ្យថៃនោះអូនអើយគេអត់មើលទេគេអ្នកនៅចិត្តនោះគេមកប្រាប់ខ្ញុំតែខ្ញុំមិនយកក្តីទេគេទិញឆ្នាំផ្ទះនេះទិញឆ្នាំផ្ទះនោះប៉ែតនៅក្បែរនោះវាអត់យកទៅដាក់ប៉ែតទេអូនឈឺក្បាលសុខចិត្តទៅតកកស៊ីតែផ្លែស្អីនោះធ្វើការអូនឯងដល់8ខែអត់ជាខ្លាំងបានតែប្រាប់ខ្ញុំតែប្រាប់ខ្ញុំកូនអើយកូនមកផ្ទះដល់មកផ្ទះអូនអើយមកទាំងអស់គ្នាមកទាំងអស់គ្នាគេអត់ជួយមើលទេខ្ញុំរត់ចូលពេទ្យធំអូនអើយពេទ្យប្រៃវែងនោះរាប់អានខ្ញុំក៏គេថាជំងឺខួរក្បាលឲ្យខ្ញុំមកពេទ្យរុស៊ីមកពេទ្យរុស៊ីក៏ថាជំងឺខួរហួសពេលជំងឺខុសពេលហើយជំងឺនឹងបើមើលពីអើយមកជំងឺនឹងជាហើយបែរថាអញ្ចឹងខ្ញុំយំពេកធំបានគាត់ថាគាត់មើលអស់ចិត្តយាយមើលតែជាដូចដើមដឹងហ្នឹងគាត់មើលចិត្តកន្លះខែអស់3ដំណប់ថ្ងៃគាត់ឲ្យខ្ញុំចាញ់ឲ្យខ្ញុំចាញ់ខ្ញុំចេះតែយំអាណិតកូនពេកខ្ញុំទៅពេទ្យសម្ដេចទៀតទៅពេទ្យសម្ដេចក៏គាត់ជួយមើលអស់រយៈ6ខែក្នុង6ខែនោះខ្ញុំចេះតែលួងវានោះលួងមីប្រពន្ធនោះឲ្យនៅជាមួយឲ្យគាត់ជួយទ្រាំខ្ញុំនេះចេះតែទៅពេទ្យអូនអើយដល់ទៅពេទ្យសម្ដេចនោះគាត់មើលអញ្ចឹងទៅដល់ថ្ងៃមួយកូនខ្ញុំឡើងដឹងអីវាទៅលក់ឡាននោះរួចខាងស្រុកវានោះហៅភូមិស្ពានអីខាងកោះចែកក៏វាគឺគាត់តែមកជំងឺនៅទៅលើខ្ញុំថាហេតុអីបានជំងឺនៅទៅលើអ៊ំឯងប្រពន្ធគេអត់មើលខ្ញុំដឹងធ្វើម៉េចទេខ្ញុំអត់កូនណាផឹកមកមើលគាត់គួរដឹងលឺទៅវាលក់ទៅលក់ឡានដល់លក់ឡានគាត់តែមកទៀតហើយខ្ញុំក៏សួរពូលោកពូបើអញ្ចឹងដែររបស់កូនខ្ញុំរោនោះតើត្រូវបានដែរគាត់ថាត្រូវតែបានអ៊ំព្រោះជំងឺនៅលើតែអ៊ំថាយ៉ាងជំងឺនៅលើតែអ៊ំត្រូវតែបានអ៊ំកំឡាំងវារោស៊ីវាប្រឹងណាខ្ញុំក៏ឃើញដែរគាត់ថាអញ្ចឹងស្រាប់ថ្ងៃមួយគេទៅលក់ឡានដល់លក់ឡានខ្ញុំក៏ប៉ឹងគេថាកូនអើយកូនឯងទៅបើកឆ្នាំណាប៉ែសម្ដាច់ណាកូនណាទៅបើកឆ្នាំដល់មកគេប្រឡប់ឆ្នាំគេប៉ែបើកឆ្នាំនោះឲ្យវាអត់យោឯងយោឆ្នាំគ្រាប់ដឹងស្អីស្អីទេហើយគេមិនទៅផ្ទះទៀតគេទៅណោះទៅម៉ែអើយគេទួប្រោព្រោះគេបានលុយហើយលក់ឡានគេសុខស្រួលគេដល់ពេលអញ្ចឹងគូខ្ញុំតែសុប៉ែតអើយអ្នកបើកឆ្នាំគេអត់មកទេខ្ញុំច្រកឆ្នាំកូនសិតតែផ្ទៀងមកអើអ៊ំមកចុងខ្ញុំដឹងធ្វើម៉េចទេឡានពួកខ្ញុំចាំតែហៅក៏គេមិនមកដល់ពេលទៅខ្ញុំច្រកឆ្នាំគេនោះកូនខ្ញុំលេងក៏ដៅផ្ទះតែង
ចាក់ក្បាលចាក់អីប៉ែនក៏ថាយកមកវិញអ៊ំយកមកវិញក៏យកមកយកមកវាអត់ឲ្យខ្ញុំដើរជាមួយទេខ្ញុំក៏ចិត្តអមដាក់មីក្រូចូលគៀកមកចាប៉ែនសួរថាមកបាក់ឆ្នាំចុះហេតុអីបានឆ្នាំអត់យកទៅបានជីខ្ញុំដឹងថាគេប្លុកឆ្នាំគេឲ្យកូនខ្ញុំងាប់ឲ្យកូនខ្ញុំងាប់ដល់ពេលអញ្ចឹងខ្ញុំក៏អត់ស្ដីទេប៉ែនចាំដំណឹងមកខ្ញុំដល់ពេលហួចខ្ញុំសួរថាប៉ែនទៅប៉ែនខ្ញុំបិជ្រក់ឆ្នាំកូនសត្វតែផ្ទៀងម៉ោងចុះហេតុអីឆ្នាំគេអត់យកទៅហេតុអីតើជំងឺកូនខ្ញុំវាមិនវិញអើខ្ញុំដឹងធ្វើមិនទេអស់មកអស់គេក៏ធ្វើតែអារម្មណ៍វាធ្វើតែអារម្មណ៍វាវាខឹងខ្ញុំតាំងពីថ្ងៃនោះមកវាវាអត់ទៅទេវាយកជំងឺទៅទួប្រោបាត់ពីថ្ងៃមកចោលកូនស្រាប់ហោះមកចុងដូចកូនអញទៅហៅស៊ីទុកអញហើយហេអញ្ចឹងហើយអូយអញខំមើលកូនអញអស់មកបាក់កណោប៉ែតូចប៉ែធំមកយាយចុងមកចោលកូនណាគ្នាឈីទីងកោទីងអីអូអូខ្ញុំចិត្តទលួងគេឲ្យគេនៅខ្ញុំចោះបាយលើខ្ញុំអីលើខ្ញុំចឹងបានឲ្យគេជួយទ្រាំខ្ញុំណាស់រត់មើលដល់ចឹងខ្ញុំយកកូនទៅស្មានឲ្យគេទៅជួយមើលគេបោះកូនខ្ញុំចោលគ្មានអើសំបីតែបន្តិចលុយលើគេហើយគេថែមតែពួកម៉ាក់កូនខ្ញុំយកតែខ្សែលុយគេដាក់មិនដឹងគេឲ្យវាស្មានឲ្យគេយកមកមើលកូនខ្ញុំមានមើលអីបានខ្លះសួរម៉ែអើយម៉ែពួកអាឈន់ខ្សែលុយខ្ញុំហើយខ្សែលុយអីកូនលក់ឡាននោះអីនៅលើដៃគេស្រាប់អូចង់មកម៉ែម៉ែនេះវេទនាចង់ងាប់អូបានគេឈប់ឲ្យអាបានថ្ងៃក្រោយខ្ញុំទៅបើកឆ្នាំលេងប៉ែថាទាលុយពីខ្ញុំថាណែឆាតឆនទៅពាក់លុយប៉ែអស់51 50ម៉ឺនប្រហែលនេះខ្ញុំយំហងខ្ញុំយំថាអូមិនចង់ប៉ែអើយប៉ែខ្ញុំវេទនាណាស់រាប់ខែរាប់ឆ្នាំនេះចុះហេតុអីគេលក់ឡានបានខ្ញុំប៉ឹងគេឲ្យបើកលុយមកបើកឆ្នាំអោថ្មតែគេអោយហូចប៉ែតឯងមិនក៏ជឿឲ្យគេមិនក៏មកទាខ្ញុំខ្ញុំវេទនាចង្អប់មើលជំងឺអត់ដឹងអីផងបើខ្ញុំប្រឡែងកូនខ្ញុំចោលឡានបុកឡានអីទៅយ៉ាងម៉េចទៅបានគាត់ហូចអ៊ំមួយអ៊ំខ្ញុំអត់ដឹងគ្រួសារអ៊ំឯងវាអញ្ចឹងវាប្រឡប់ឆ្នាំកូនខ្ញុំវាចង់ឲ្យកូនខ្ញុំងាប់ហើយរបស់ឲ្យបានវាទាំងអស់វាគិតអញ្ចឹងដល់មកនៅប្រធានភូមិនោះវាទៅលក់អាដីប្រហើយអាដី9ម៉ែត្របដោយបានដោតនោះលក់រួចឡានលក់រួចលុយទៅលើវាទាំងអស់វាទៅហៅលក់ដីលុងទៀតប្រធានភូមិច្បាប់ឯនោះគេខាត់គេថាលក់តាន់តែចាច់ហើយចាប់ផ្ដើមជេរខ្ញុំបដោយមានកចាស់មិនគួរអញគ្រប់ថ្ងៃសុតម៉ាក់នឹងខ្ញុំតបអត់ពីម៉ាត់ឯងខ្ញុំក៏ដាក់ទូរស័ព្ទឲ្យប្រធានភូមិនោះស្ដាប់អោអ៊ំអ៊ំកុំឆ្លោយជាមួយវាកុំឆ្លោយមួយវាវាជើខ្ញុំមិនដឹងស្អីស្អីទេចាហួយគាត់ណថាអ៊ំមិនអីទេដាច់ខាតរបស់នឹងត្រូវខ្ញុំចែកជាមួយអ៊ំចាអញ្ចឹងហួយអាលុយដល់ពេលកូនខ្ញុំបាក់ទឹកចិត្តកូនខ្ញុំមើលជាពេលផងខ្ញុំមើលឆ្នាំក្រោយផងអាលៀកស្រោមខួរគ្រូដឹងហើយមិនជំងឺធម្មតាជំងឺប្រាក់ម៉ឺនខ្ញុំមើលជាថាតាំងថ្ងៃមួយនោះវាចេះឆ្ងល់ចុះហេតុអីបានជាប្រពន្ធខ្ញុំអត់មកអត់ឃើញសោះថាយ៉ាងខ្ញុំអត់ទេដឹងកូនណាវ៉ាព្រោះជំងឺនឹងយើងត្រូវតែលួងដល់ពេលនេះខ្ញុំលបអូនមកម៉ាត់ដែរខ្ញុំថាថៃកូនឯងគេឆ្លាញ់កូនឯងគ្រប់ដប់ម៉ែឯងកុំប្រកាច់មកខូចគេថាយ៉ាងឲ្យខ្ញុំក៏បាត់រត់ទៅថាបងឯងក្រោយថ្ងៃមុននោះខ្ញុំមកអស់អាយផ្សេងហ្នឹងខ្ញុំនិយាយថាវាលក់ដីលក់អីហ្នឹងអ្នកសក់លើថាប្រគេប្រាប់វាឡានហែងគេលក់ហើយ
ខែងដីអា1អា9ម៉ែត្រហ្នឹងគេលក់ហើយអូនអើយថាបកូនខ្ញុំជីទៅហើយហ្នឹងអូនអើយប្រហែលជា100គីឡូខ្ញុំមើលនឹងដិតដល់ខ្ញុំអត់ទាស់ស្រាប់អូនអើយធ្លាក់ខ្លួនខឹកលែងស្ដីលែងនិយាយអូនអើយបាន2ថ្ងៃខ្ញុំមកនឹងវិញមកវិញទាំងអូនអូនដុល្លារថាចេះអូនអាយមកឆ្លោះថាអញ្ចឹងអូខ្ញុំមិនដឹងតអីជាមួយគាត់ខ្ញុំទៅចាស់វិញអ្នកកង់បីយកខ្ញុំមកឃើញទឹកមកខ្ញុំអត់ស្រួលគាត់នាំខ្ញុំដើរលេងតមក2បានដល់ទេខ្ញុំអស់សង្ឃឹមកូនខ្ញុំខ្ញុំមកនោះខ្ញុំផងប្រកាសហៅនោះបងប្អូនខាងហេងសំរិនដែលគេរាប់អានវាហើយគេស្គាល់អីឲ្យគេជួយអញ្ចឹងដល់គាត់ថាចង់មានបានចៃអីខ្ញុំទៅវិញអូនអើយកូនខ្ញុំធ្លាក់ខ្លួនមួយខែគត់អូនអើយស្លាប់ទៅដល់ចាស្លាប់ទៅកូនខ្ញុំបាក់ទឹកចិត្តខ្ញុំអាណិតកូនខ្ញុំអូនខ្ញុំអាណិតថាមើលអស់ហើយលីងឲ្យកូនខ្ញុំជាកូនខ្ញុំប្រែជាស្លាប់កូនខ្ញុំជាអើយកូនខ្ញុំជាឲ្យគាត់ដល់បាក់ទឹកចិត្តមួយខែទេអូនអើយអូនខ្ញុំវេទនាណាខ្ញុំមើលទៅបាក់លុយទេបាក់ក្មួយហើយបាក់អ្នកដតៃសុតអូនអើយអ្នកដតៃសុតនោះគេអាណិតខ្ញុំគេទុកលុយឲ្យខ្ញុំមើលកូន8លានអូនខ្ញុំគ្មានអីឲ្យគេទេទៅថ្ងៃអីនឹងប្រហែលឆ្នាំមកឲ្យមកនេះនឹងកូនខ្ញុំស្លាប់នឹងបានមកខួបខ្ញុំបកលដៃមួយដៃខ្សែ2ដង10ម៉ែត្រខ្ញុំថាអូនដៃនោះអូនឯងលក់ទៅគាត់ថាខ្ញុំមិនលក់ទេខ្ញុំលក់យាយឯងបានអីប្របោហត់យាយឯងទុកទៅគ្រាន់ធ្វើស្រូវអូខ្ញុំខ្លាចគាត់ខ្លាចគាត់ថាគាត់មិនមែនបងប្អូនខ្ញុំទេហេតុអីគាត់ទុកលុយឲ្យខ្ញុំមើលអញ្ចឹងខ្ញុំអាណិតគាត់ខ្ញុំខ្លាចគាត់តែគាត់អត់ទេអត់ឃើញខ្ញុំពេលណាគាត់សោកក៏លើកទឹកចិត្តខ្ញុំរហូតគាត់ថាគាត់ក្រមែនតែគាត់មិនដែលកំណត់អាក្រក់គាត់ថាចាំគាត់មានចិត្តគាត់និយាយចឹងអូខ្ញុំដល់គាត់និយាយចឹងខ្ញុំហត់តែខ្លាចគេចាអត់អត់អើយវេទនាណាស់តាំងពីអាយុ25ចាំកូន4កូនបងមួយទៀតផ្ទះទៅចោលផ្លន់ចោលលួចចោលផ្លន់ចោលលួចវានឹងចឹងដែរចោលផ្លន់វាយក្បាលអូនឯងចាអ្នកមិញឥឡូវចង់ក្រោយអ្នកមិញមកវិទ្យុ ABC នឹងមានបំណងអីដែរអ្នកមិញមានបំណងចេះអូនខ្ញុំចង់សួរច្បាប់ព្រោះខ្ញុំល្ងង់ខ្ញុំសួរច្បាប់ថាគាត់ថារបស់នឹងត្រូវតបានហើយឥឡូវនៅដៃមកកន្លែងនឹងនៅដៃមកកន្លែងហ្នឹងខ្ញុំទៅជួបដល់អង្គហើយកូនខ្ញុំស្លាប់ហ្នឹងគាត់ថាភុំហើយឃុំគាត់ផ្ដិតមេដាយឲ្យខ្ញុំហើយគាត់ណែនិយាយវាអត់ឲ្យទេលុយហ្នឹងអាសងក៏វាមិនសងដែរវាថាលុយប្តីខ្ញុំរើមិនមែនប្តីទេលុយខ្ញុំមានផោះតាងនោះណែនេះខ្ញុំបានខ្ញុំធនាគារចាគាត់ទៅចោតទៅគេឆ្លៅឈ្មោះនេះឆ្លៅមកចាស់លុយទៀតគេមកឆ្លៅចង់ចង់និយាយថាដីធ្លីដែលនៅសល់ហ្នឹងខាងភូមិឃុំខាងនោះគេនឹងជួយចាត់ចែងបែងមកឲ្យមិញដែរតែដោយសារតែឥឡូវហ្នឹងអត់ទាន់មានដំណោះស្រាយបែងចែកឲ្យចឹងហ៎គាត់នេះរួចហើយគាត់និយាយរួចហើយថាចេះដីហ្នឹងឲ្យវាលក់អញ្ចឹងណាតែគាត់ថាខ្ញុំថាសងលុយខ្ញុំមក2000ហ្នឹងខ្ញុំបោកវាអស់ប្រាំហើយហើយខ្ញុំប្រាប់ប្រធានភូមិប្រាប់ឃុំនោះគេថាអ៊ំឯងបោកអីបើវាយកលុយអ៊ំឯងមក2000ហើយអាខ្ញុំហ៊ានទាព្រោះគាត់លក់វាលក់ឡាននោះគាត់តែពីនោះមកអ៊ំលុយលក់ឡានអ៊ំឯងយកទាំងអស់តែខ្ញុំមិនហ៊ានយកទេខ្ញុំខ្លាចគេមិនជួយថែជំងឺឲ្យគេជួយថែទៅគ្រាន់ខ្ញុំរត់ហើយនេះហើយនោះដល់ពេលនេះខ្ញុំមិនដឹងយកទាំងអស់ខ្ញុំកូនអើយម៉ែខ្ចី5ហើយមកចាំម៉ែដោះស្រាយឲ្យកូនឯងវិញថាអញ្ចឹងនឹងពាកខ្ញុំពាកខ្ញុំអានឹងឲ្យយើងបោកគេណាតែលុយយើងនៅក្នុង2000ចាចាអញ្ចឹងទីតាំងដែលថាដោះស្រាយរឿងដីធ្លីលក់ចែកគ្នាជាមួយកូនប្រសាអ្នកមីងនៅភូមិអីនៅភូមិកោះចែកភូមិកោះចែកចាភូមិស្ពានយ៉ាងស្អីស្រុកអីគេអ្នកមីង
ស្រុកស្រុកស្អីទេនោះនេះមានតែគាត់ខ្ញុំនៅដេកប៉ែតគាត់ធ្វើសពតចាឥឡូវហ្នឹងបានដោះស្រាយគ្នាហើយតែដោះស្រាយដោះស្រាយរួចអាវាជួយអាអីនោះរួចអស់ហើយតែខ្ញុំសុំវាសុំដូចអ្នកសុំទៀនអាលុយសងទៅវាមិនដងមិនដឹងធ្វើម៉េចសុំទៅវាមិនចេះដោយសារតែឥឡូវហ្នឹងវាចិត្តដល់ម៉ោងហើយអញ្ចឹងក្មួយសុំបញ្ចប់ថាឥឡូវចុងក្រោយហ្នឹងបានចរចាគ្នាដោះស្រាយហើយវានៅចំចំណុចអីដែលមិនតាន់ដោះចេញហ្នឹងលុយថាព្រមឲ្យខ្ញុំ1000ប៉ះដាច់មេដៃកន្លែងឃុំភូមិអីរួចហើយតែអត់តាន់ឲ្យហ៎អត់ឲ្យសោះនឹងនៅបញ្ហាលុយ1000ហ្នឹងហ៎ចាថាខ្ញុំថាប៉ុណ្ណឹងក៏ខ្ញុំយោដែរអញ្ចឹងអត់ដឹងស្រុកអីខេត្តអីហ៎ចាកូនភាសារស់នៅហ្នឹងភូមិស្ពានចាអ្នកមីងបានទៅជួបខាងភូមិឃុំម្ដងទៀតនៅបានទៅជួបចាគាត់ថាម៉េចគាត់ផ្ដិតមេដៃគាត់ធ្វើសពតផ្ដិតមេដៃឲ្យខ្ញុំរួចប៉ុន្តែគាត់នៅតែមិនទាន់ប្រគល់ណាចាអញ្ចឹងអ្នកមីងយកក្រដាស់ហ្នឹងទៅជួបភូមិឃុំម្ដងទៀតដើម្បីឲ្យភូមិឃុំហ្នឹងក៏ហៅកូនភាសាហ្នឹងមកដោះស្រាយតាមឯកសារដែលបានផ្ដិតមេដៃហ្នឹងណាមីងដើម្បីធ្វើយ៉ាងម៉េចឲ្យគេហ្នឹងក៏ហៅគាត់មកចរចាគ្នាពីព្រោះអ្វីៗវាបានចប់សពគ្រប់ហើយដែលអ្នកមីងរៀបរាប់ហ្នឹងសម្បិតតកូនក៏ស្លាប់ហើយចាអញ្ចឹងយើងសាររើទៅអ្វីៗក៏វាបានចប់អស់ហើយយើងនិយាយទៅបានតែឈឺចាប់ស្អិតទ្រូងទេហើយអ្នកមីងអាយុច្រើនហើយអញ្ចឹងកុំពន់តណោតឲ្យខ្លួនឯងនៅរស់នៅវល់វល់នឹងរឿងអតីតកាលទៀតអីចប់ហើយក៏ហើយទៅចោះអញ្ចឹងដោះស្រាយចំពោះមុខតែលុយ1000អ្នកមីងត្រូវការហ្នឹងហើយបន្តដំណើររក្សាសិលទានដើម្បីខ្លួនឯងកុំឲ្យឈឺថ្កាត់បន្តទៀតពីព្រោះអីកូនក៏ស្លាប់ហើយអ្នកមីងនៅវល់វល់ទៅឈឺថ្កាត់ទៅគ្មានអ្នកណាមើលថែអ្នកមីងទេពួកកាត់ចាត់ទុកថាកម្ពីវិរិយវាមានឲ្យគ្នាទៅវិញទៅមកធំនឹងចុះណាអ្នកមីងណាអញ្ចឹងឥឡូវចាំមើលឲ្យមនិតឆែកឯកសារទៅហើយចាំយើងជួយតាក់ទងសួរនាំទៅខាងភូមិឃុំឲ្យអ្នកមីងបន្ថែមទៀតណាមីងណាចាចាចាតាក់ទងទៅខាងសាលាឃុំកោះចេកនឹងទៅព្រោះតាមស្ដាប់ទៅក៏គេអនិតលោកយាយដែរចាគេជួយបានច្រើនជួយសម្រួលដែរតែដែលបញ្ហាហ្នឹងគឺកូនប្រសានឹងតែម្ដងអញ្ចឹងមិនថាបងប្អូនស្ដាប់សាច់រឿងទៅមានអារម្មណ៍ថាវាសង្វែកវាលើសពីសង្វែកទៅហើយតែអ្វីវាបានចាប់សັບគ្រប់ហើយអញ្ចឹងបានថាគេថាមិនប្រពន្ធយកប្រមាណក៏បានណាប៉ុន្តែម៉ែមានមួយហើយដល់ពេលស្មោះត្រង់វេទនីចុងក្រោយឃើញដែរខំត្រុកត្រុកដើម្បីផ្គត់ផ្គង់គ្រួសាររស់ស៊ីឲ្យមានបានដល់ទីបំផុតខ្លួនធ្លាក់វេទនីអ្នកណាម៉ែអ្នកមើលអញ្ចឹងមកថាប្រយ័ត្នប្រយែងរឿងប្រពន្ធរឿងប្តីរឿងសីហ្នឹងទុកចិត្តបានទេឲ្យគ្មានអ្នកណាចង់ឃើញយើងល្អសុខសាន្តជាងម៉ែជាងឪរបស់យើងនឹងទេតែធ្វើមិនទៅចាត់ទុកថាវាជាកម្មទៅចោះពីព្រោះយើងមកជួបអញ្ចឹងហើយមិនអញ្ចឹងណាមេគីព្រោះបើយើងខំប្រឹងនិយាយទៅនិយាយមកក៏វានៅតែប៉ុណ្្នឹងវាមិនអាចទៅមុខអីបានទៅទៀតវាហើយហើយអញ្ចឹងអ៊ំចាប់ពីពេលហ្នឹងតទៅទម្លាក់ការឈឺចាប់តូចចិត្តស្អិតទ្រូងនឹងសោកសៅអាសូអាណិតអីកូននឹងតម្លាក់ចោលអស់ទៅអ៊ំអើយណាព្រោះគាត់ក៏បានផុតរលត់ទៅហើយអញ្ចឹងពីពេលនេះតទៅអ៊ំមានតែខំប្រឹងរក្សាសិលធ្វើបុណ្យទៅឲ្យកូនជាតិមុខកុំឲ្យអភ័ព្វដូចជាតិនឹងអញ្ចឹងណាអ៊ំចាមានតែអញ្ចឹងទេហើយខ្លួនឯងក៏តម្លាក់កំហឹងការខឹងក្រៅក្រោតជាមួយនឹងកូនប្រសាហ្នឹងបោះចោលទៅព្រោះនាងហ្នឹងក៏កិច្ចមិនរួចពីកម្មទេអ៊ំវាគង់ទៅដល់វេនកម្មរបស់គាត់ព្រោះយើងជិះអីចាស់ណាក្មេងចាស់ទៅមកវានៅវល់វល់ដូចតែគ្នានឹងឯងអញ្ចឹងសំភាយកម្មអ្នកណាធ្វើអ្នកនឹងអ្នកទទួលចំណែកអ៊ំអាយុប៉ុណ្ណេះហើយរក្សាសិលណារងាប់ចិត្តសមាធិតាំងសិលឲ្យធ្វើបុណ្យធ្វើទានទៅកសលហៅឈ្មោះកូនឲ្យបានទៅដល់កូនកុំឲ្យកូនជាតិក្រោយលំបាកវេទនាតទៅទៀតអញ្ចឹងណាអ៊ំណាចាចាអញ្ចឹងចាំក្មួយជួយតអ្នកតំណងតាមនឹងហើយអ៊ំចាំអញ្ជើញទៅខាងឃុំកោះចេកនឹងឲ្យគេជួយសម្រួលទៅណាអ៊ំណាចាចាអញ្ចឹងពួកខ្ញុំបានជួយតែប៉ុណ្្នឹងទេណាអ៊ំឯងទៅចោះទៅជួបគេពួកខ្ញុំជាអ្នកតអ្នកតំណងពលិចពីនេះទៅទៀតអញ្ចឹងណាអ៊ំណាចាអញ្ចឹងសុខសប្បាយតាមផ្លូវអ៊ំណាអរគុណច្រើនមានប្រយោជន៍ខ្លាំងមែនទ